vì giờ ta tôi chọn mình ban năm nay chưa mà chắc chơi lệp phíแต่នាងឆក់បានបេះដូងប្រជាជនខ្មែរទាំងមូលទីបំផុតកម្មវិធីប្រកួតប្រជែងសម្រស់និងចំណេះដឹងក្នុងកម្មវិធី Miss Universe ថ្ងៃទី21វិច្ឆិកាទីបំផុតក៏បានរកឃើញម្ចាស់ជ័យលាភីគឺបវរកញ្ញាតំណាងប្រទេសមេស៊ីកូនៅក្នុងថ្ងៃប្រកួតប្រជែងវគ្គផ្ដាច់ព្រាត់ឃើញថាបណ្ដាអ្នកគ្រប់គ្រងរបស់កញ្ញាហ្វីយ៉ាតាបានចូលរួមនៅក្នុង Screen Hall យ៉ាងច្រើនកកក្នុងការលើកទឹកចិត្តគ្រប់គ្រងដល់ហ្វីយ៉ាតារីឯបវរកញ្ញាកម្ពុជាយើងហ្វីយ៉ាតាទោះនាងមិនបានទទួលជ័យលាភីតែនាងយកបានបេះដូងប្រជាជនខ្មែរយើងនិងទទួលបានភាពលេចធ្លោតាក់ទាញយ៉ាងខ្លាំងទៅលើការរៀបចំខ្លួននិងសម្លៀកបំពាក់យ៉ាងស្រស់ស្អាតរបស់ហ្វីយ៉ាតាពីមួយឈុតទៅមួយឈុតយ៉ាងណាមិញនៅក្នុងវិថី Miss Universe មួយនេះប្រជាជនខ្មែរនៅតែមានមោទនភាពចំពោះការប្រឹងប្រែងនិងការខិតខំអស់ពីកម្លាំងកាយចិត្តរបស់ហ្វីយ៉ាតាផងដែរ